الحمد لله رب العالمين والصلاة والسلام على المبعوث رحمة للعالمين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته បងប្អូនរូបិមានទាំងអស់ជាទីគោរពបងអាននេះខ្ញុំសូមលើកយកប្រធានបទមួយស្ដីអំពីអ៊ីម៉ានអ៊ីម៉ានចំពោះអាលីសុនណាវ៉លជម៉ាអាតើមានអត្ថន័យយ៉ាងដូចម្ដេចមានខ្លឹមសារបែបណាហើយមានផ្អតាំងអ្វីខ្លះបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានពាក្យថាអ៊ីម៉ាននៅក្នុងភាសាមានន័យថាការជឿនៅក្នុងចិត្តការទទួលស្គាល់និងការព្រមតាមពាក្យថាអ៊ីម៉ានមានន័យថាការជឿការទទួលស្គាល់និងការព្រមតាមដល់ហើយនៅក្នុងច្បាប់នៅពេលដែលយើងនិយាយថាអ៊ីម៉ាននៅក្នុងច្បាប់សាសនាឥស្លាមនៅពេលដែលយើងនិយាយថាអ៊ីម៉ានគឺគេចង់សំដៅទៅលើការមានជំនឿនៅក្នុងចិត្តការពោលពាក្យនៅលើអន្តរជាតិហើយនឹងការធ្វើសកម្មភាពឬក៏ទង្វើនៅលើកាយវិការរបស់គេនេះគឺជាការនេះគឺជានិយមន័យនៃពាក្យថាអ៊ីម៉ានតទៅនឹងការអនុយមន័យអ៊ីម៉ាននៅក្នុងច្បាប់នៃសាសនាឥស្លាមមានអ៊ូឡាម៉ាមួយចំនួនគាត់បានអនុយមន័យប្រយោគនៃការអនុយមន័យរបស់គាត់មានលក្ខណៈខុសប្លែកពីគ្នាមានលក្ខខុសគ្នាក៏ប៉ុន្តែក្នុងនិយមន័យរបស់គាត់នោះគឺចង់សំដៅទៅលើ3ប្រការគឺចង់សំដៅទៅលើ3ប្រការគ្រាន់តែប្រយោគនៃការរៀបរាប់ពាក្យរបស់គាត់មានលក្ខណៈខុសគ្នា3ប្រការនោះទី1គឺមានចិត្តទី2អន្តរទី3នឹងក្បួនខ្នាតទី3នឹងក្បួនខ្នាតអ៊ីម៉ាំស្ហ្វារីរ៉ាហ៊ីម៉ាហ៊ុលឡោះបាននិយាយនៅក្នុងគីតាបរបស់គាត់ឈ្មោះថាគីតាបអាល់អ៊ុមគាត់បាននិយាយថាវកានលអ៊ីជម៉ាអ៊ូមីនស្សហាបតិវត្តាប៊ីអ៊ីវ៉ាម៉ាន់បាដហ៊ុមមិមម៉ាន់អដរកណាអិនណលអ៊ីម៉ានាកោលុនវ៉ាអាម៉ាលុនវ៉ានីយ៉ាឡាយុជស៊ីអ៊ូវ៉ាហ៊ីដុនមីនស្សឡាសាទីអានលអាខរមានន័យថាអ៊ីជម៉ាបានន័យថាមានការឯកភាពគ្នាជាឯកច្ឆន្ទនៅក្នុងចំណោមបណ្ដាសហាបតក្នុងចំណោមបណ្ដាតាប៊ីអ៊ីនហើយនឹងអ្នកជំនាន់ក្រោយពីគាត់ក្នុងចំណោមអ្នកដែលគាត់បានជួបបានន័យអ្នកដែលអ៊ីម៉ាំឆាហ្វីបានជួបគាត់បាននិយាយថាអ៊ីម៉ានគឺជាកោគឺជាពាក្យសំដីវ៉ាអាម៉ាលគឺជាទង្វើគឺជាកាយវិការគឺជាសកម្មភាពវ៉ានីយ៉ាគឺការនៀតនៅក្នុងចិត្តគឺការនៀតនៅក្នុងចិត្តហើយក៏បានបញ្ជាក់ថាវ៉ាឡាយុជស៊ីវ៉ាហ៊ីដុនមីនស្សឡាសាទីអានិលអាខរបានន័យថាមួយក្នុងចំណោម3នេះมันអាចគ្រប់គ្រាន់ដោយមិនត្រូវការចំណុចមួយផ្សេងទៀតនោះទេបានន័យថាទាំង3នោះគឺត្រូវការទាំង3នោះគឺត្រូវការដំណើរគ្នាទាំង3អញ្ចឹងពាក្យថាអ៊ីម៉ានគឺគេសំដៅទៅលើការមានជំនឿនៅក្នុងចិត្តការពោលពាក្យនៅលើអន្តរនិងកាយវិការការធ្វើសកម្មភាពឬក៏ទង្វើនៅលើកាយវិការនឹងក្បួនខ្នាតហើយការមានអ៊ីម៉ាននេះទៀតនៅក្នុងអានិសនាវ៉ាល់ជម៉ាអា
អាហ្លុសុណាហ៍វលជម៉ាអះបានចាត់ទុកថាការមានអ៊ីម៉ាននេះគឺមានការកើនឡើងនិងថយចុះមានការកើនឡើងនិងថយចុះកើនឡើងនៅពេលណាកើនឡើងនៅពេលដែលយើងធ្វើអំពើល្អធ្វើអំពើកុសលធ្វើប៉ះលើហើយវាថយចុះនៅពេលដែលយើងធ្វើអំពើអាក្រក់នៅពេលដែលយើងធ្វើអំពើបាបកម្មនៅពេលដែលយើងធ្វើអំពើបាបកម្មនៅវិញ្ញាណសុលឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាអលអ៊ីម៉ានូបិដអ៊ុនវ៉ាសបអ៊ូនស៊ូបាអាឡាហាកោលឡាអ៊ីឡាហាអ៊ីឡឡោះវ៉ាអដណាហាអ៊ីម៉ាតតុលអាដាអានិតតារីកវ៉ាលហាយ៉ាអ៊ូស៊ូបាតុនមីនអលអ៊ីម៉ានមានន័យថាអ៊ីម៉ានគឺមាន70ផ្លាយចំណៃបានន័យ70ផ្លាយចំណៃរបស់វាអាឡាហាចំណៃដែលខ្ពស់ជាងគេចំណៃដែលធំជាងគេចំណៃដែលល្អជាងគេគឺការពោលពាក្យថាឡាអ៊ីឡាហាអ៊ីឡឡោះការពោលពាក្យថាឡាអ៊ីឡាហាអ៊ីឡឡោះវ៉ាអដណាហាហើយតូចជាងគេបំផុតទាបជាងគេបំផុតអ៊ីម៉ាតតុលអាដាអានិតតារីកគឺការរើសសម្រាមឬក៏រើសអ្វីដែលចេញពីផ្លូវដែលអាចរំខានដល់អ្នកធ្វើដំណើរបន្តិចជាងការរើសសម្រាមនៅពីយើងសរសើរបានចាត់ទុកថាជាអ៊ីម៉ានចាត់ទុកថាជាទង្វើនៃអ៊ីម៉ានព្រះមតិក៏ថាវលហាយ៉ាអ៊ូស៊ូបាតុនមីនអលអ៊ីម៉ានមានន័យថាការខ្មាស់អៀនគឺជាផ្នែកមួយនៃអ៊ីម៉ានការខ្មាស់អៀនគឺជាផ្នែកមួយនៃអ៊ីម៉ានជានៅក្នុងហាឌីសមួយនេះនៅពីយើងសល្លោះអាឡៃហ៊ីវសាំរំលឹកទាំង3ប្រភេទគឺមានពាក្យសម្ដីមានកាយវិការខ្លួនខ្នាតហើយនឹងមានទង្វើនៃចិត្តមានទង្វើនៃចិត្តឡាអ៊ីឡាហ៊ីឡឡោះកោលឡាអ៊ីឡាហ៊ីឡឡោះគឺការពោលពាក្យនឹងអណ្ដាតអ៊ីម៉ាតតុលអាដាអានិតរិយការរើសសម្រាមឬក៏រើសអ្វីមួយចេញពីផ្លូវគឺជាទង្វើគឺជាកាយវិការរបស់យើងវ៉ាហាយ៉ាអ៊ូស៊ូបាតុនមីនអលអ៊ីម៉ានហើយការខ្មាស់អៀនគឺជាទង្វើនៃចិត្តគឺខ្មាស់អៀនគឺយើងខ្មាស់អៀននៅក្នុងចិត្តរបស់យើងគ្មាននរណាម្នាក់អាចមើលដឹងថាយើងខ្មាស់អៀនមិនខ្មាស់អៀនបានទេបានន័យថានៅពេលដែលយើងខ្មាស់អៀនធ្វើឲ្យយើងមិនហ៊ានទៅធ្វើអំពើអាក្រក់ដោយសារយើងខ្វះខ្មាស់អៀនអំពីអល់ឡោះឬខ្មាស់អៀនអំពីមនុស្សលោកយើងការពារខ្លួនយើងមិនប្រព្រឹត្តអំពើអាក្រក់តើតើនឹងគោលជំនឿថាអ៊ីម៉ានឡើងនឹងចុះអ៊ីម៉ានឡើងនឹងចុះអល់ឡោះស៊ុបហានាហូវតាអាឡាបានមានបន្ទូលថាហ្វាមលឡាឌីណាហាម៉ានូហ្សាដាតហុំអ៊ីម៉ានាស្រតតោបាអាយត្តិ124មានន័យថាចំណែកអ្នកដែលបណ្ដាអ្នកដែលមានអ៊ីម៉ានបណ្ដាអ្នកដែលមានជំនឿហ្សាដាតហុំអ៊ីម៉ានាបានន័យថាជំនឿរបស់គេកាន់តែកើនឡើងបានន័យជំនឿរបស់កាន់តែកើនឡើងនៅក្នុងអាយត្តិនេះអល់ឡោះស៊ុបហានាតាឡាបានបញ្ជាក់ថាអ៊ីម៉ានគឺមានការកើនឡើងអ៊ីម៉ានមានការកើនឡើងនៅក្នុងអាយត្តិមួយផ្សេងទៀតអល់ឡោះស៊ុបហានាតាឡាបានមានបន្ទូលថាលីយ៉ាស្តៃកីណាលាឌីណូទុលគីតាបវ៉ាយ៉ាស្ដាដាលាឌីណាអាម៉ានូអ៊ីម៉ានាមានន័យថាដើម្បីឲ្យបណ្ដាអ្នកដែលជាសមាជិកព្រះគម្ពីរមានការយល់កាន់តែច្បាស់ហើយដោយឡែកអ្នកដែលមានអ៊ីម៉ានធ្វើឲ្យអ៊ីម៉ានរបស់គេកាន់តែ
កើនឡើងធ្វើឲ្យអ៊ីម៉ានរបស់គេកាន់តែកើនឡើងនៅក្នុងអាយត៍នេះអល់ឡោះស៊ុបហានតាអាឡាបញ្ជាក់ថាអ៊ីម៉ានរបស់មនុស្សកើនឡើងអ៊ីម៉ានរបស់មនុស្សកើនឡើងអញ្ចឹងនៅពេលដែលមានការកើនឡើងគឺវាត្រូវតែមានការថយចុះដូចគ្នានៅពេលដែលមានការកើនឡើងវាក៏មានការថយចុះដូចគ្នាបងប្អូនទាំងអស់អ៊ីម៉ានគឺជាការមានជំនឿនៅក្នុងចិត្តការពោលពាក្យនៅលើអណ្ដាតហើយនឹងការធ្វើកាយវិការឬក៏ក្បួនការធ្វើអំពើនៅលើកាយវិការនិងក្បួនខ្នាតបានន័យថាអាម៉ាល់ឬក៏ទង្វើស្ថិតនៅក្នុងអ៊ីម៉ានអាហ៊ីសុណណាវលជាម៉ាអ៍មិនបានចាត់ទុកថាអ៊ីម៉ានមានតែនៅក្នុងចិត្តមិនតេតងនឹងទង្វើខាងក្រៅនោះទេក៏ប៉ុន្តែអ៊ីម៉ានគឺជាទង្វើនៅក្នុងចិត្តរួមនឹងពាក្យសម្ដីនៅលើអណ្ដាតហើយនឹងអាម៉ាល់ឬក៏ទង្វើនៅលើកាយវិការនឹងក្បួនខ្នាតផងដែរហើយអ៊ីម៉ាននេះមានឈរនៅលើមូលដ្ឋានគ្រឹះចំនួន6ដែលយើងហៅថារូកុនអ៊ីម៉ានមាន6ប្រការរូកុនអ៊ីម៉ានមាន6ប្រការអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាឡៃសាលប៊ីររ៉អន្តវលូវជូហគុំទីបលលមជ្រីកវលមហ្រិបវឡាគិនលប៊ីររ៉មានអាមានបិលឡាហ៍វលយោមលអាខិរវលមឡាអ៊ីកាតវលគីតាបវលណាប៊ីជីនមានតែថាអំពើល្អអំពើកុសលមិនមែនគ្រាន់តែជាការបែមុខរបស់ពួកអ្នកទៅរកទឹះខាងកើតឬក៏ទឹះខាងលិចនោះទេក៏ប៉ុន្តែអំពើល្អគឺជាអ្នកដែលមានជំនឿជាមួយនឹងអល់ឡោះមានជំនឿជាមួយនឹងថ្ងៃអាខិរ៉ាត់មានជំនឿជាមួយនឹងម៉ាឡាអ៊ីកាត់មានជំនឿជាមួយនឹងគម្ពីរដែលអល់ឡោះស្មានតាឡាបានបញ្ចុះមកហើយនឹងមានជំនឿជាមួយនឹងបណ្ដាណាប៊ីដែលអល់ឡោះស្មានតាឡាបានបញ្ជូនមកនៅក្នុងហាឌីសយីប្រាអ៊ីលដែលគេឲ្យឈ្មោះថាហាឌីសយីប្រាអ៊ីលនៅពេលដែលយីប្រាអ៊ីលបានមកសួរនៅពីយើងសល្លឡោះអាឡៃហ៊ីវ៉ាសឡាមអំពីអ៊ីម៉ានអំពីអ៊ីស្លាមនិងអំពីអ៊ីសានជាងនៅពីយើងសល្លឡោះអាឡៃហ៊ីវ៉ាសឡាមបានឆ្លើយថាអលអ៊ីម៉ានូអន្តុមីណាបិលឡាហ៍វ៉មាឡាអ៊ីកាទីហ៍វ៉គូទូប៊ីហ៍វ៉រុសូលីហ៍វ៉លយោមលអាខិរវ៉ទូមីណាបិលកដរីខៃរីវ៉ឆរីមានន័យថាអ៊ីម៉ានគឺអ្នកមានជំនឿជាមួយនឹងអល់ឡោះជំនឿជាមួយនឹងម៉ាឡាអ៊ីកាត់ជំនឿជាមួយនឹងគម្ពីររបស់អល់ឡោះជំនឿជាមួយនឹងរ៉ាសូលរបស់អល់ឡោះជំនឿជាមួយនឹងថ្ងៃអាខិរ៉ាតនិងជំនឿជាមួយនឹងការកំណត់ល្អនិងអាក្រក់អំពីអល់ឡោះការកំណត់ល្អនិងអាក្រក់របស់អល់ឡោះស៊ុបហានាហូវ៉តាអាឡាដូចនេះអ៊ីម៉ានថ្វីត្បិតតែវាធំទូលាយមានជាង70ផ្លាយប្រភេទដែលនៅក្នុងនោះសុទ្ធតែជាអាម៉ាល់ល្អនៅក្នុងសាសនាអ៊ីស្លាមក៏ប៉ុន្តែមូលដ្ឋានគ្រឹះរបស់វាគោលគ្រឹះរបស់វានៅលើ6ប្រការដែលជាមូលដ្ឋានគ្រឹះនៃអ៊ីម៉ានមាននៅក្នុងចិត្តប្រសិនបើយើងគ្មានអ៊ីម៉ានទាំង6នេះទេបានន័យថាអាម៉ាល់របស់យើងផ្សេងទៀតដែលយើងប្រឹងធ្វើមិននាំឲ្យកើនឡើងនៃអ៊ីម៉ានរបស់យើងនោះទេពីព្រោះវាគ្មានគ្រឹះនៃអ៊ីម៉ានប៉ុន្តែនៅពេលដែលយើងមានគ្រឹះនៃអ៊ីម៉ាននៅពេលដែលយើងធ្វើអាម៉ាល់ផ្សេងទៀតនាំឲ្យអ៊ីម៉ានរបស់យើងកាន់តែកើនឡើងនៅពេលនាំឲ្យអ៊ីម៉ានរបស់យើងកាន់តែកើនឡើងអំបញ្ញមិញយើងបានដឹងថាអ៊ីម៉ានកើនឡើង
ហើយនឹងថយចុះអ៊ីម៉ានកើនឡើងហើយនឹងថយចុះអ៊ីម៉ានអ៊ីប៊ីនអូសៃមីនក៏បានរៀបរាប់អំពីមូលហេតុដែលនាំឲ្យកើនឡើងនៃអ៊ីម៉ានក៏ថាមូលហេតុដែលនាំឲ្យកើនឡើងនៃអ៊ីម៉ានមាន4ធំធំមូលហេតុដែលនាំឲ្យកើនឡើងនៃអ៊ីម៉ានមាន4ធំធំទី1គឺម៉ារីហ្វាតុលឡោហ៊ីប៊ីអស្មាអ៊ីឡាហ៊ីវ៉ាស៊ីហ្វាទីហ៊ីគឺការស្គាល់អល់ឡោះដោយនាមរបស់អល់ឡោះនិងស៊ីហ្វាតរបស់អល់ឡោះដែលមានបញ្ជាក់នៅក្នុងគម្ពីរអាកូរអានហើយនឹងមានបញ្ជាក់នៅក្នុងសុណាររបស់ណាប៊ីយើងសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំបានន័យថានៅពេលដែលយើងស្គាល់អល់ឡោះកាន់តែច្បាស់យើងខ្លាចអល់ឡោះកាន់តែច្រើននៅពេលដែលយើងមានចំណេះដឹងតេតងនឹងអល់ឡោះស្វាន់តាឡាកាន់តែច្រើនអ៊ីម៉ានរបស់យើងក៏កាន់តែកើនការខ្លាចទៅចំពោះអល់ឡោះស្វាន់តាឡាក៏កាន់តែច្រើនមិនមែនដូចមនុស្សមួយចំនួនក៏និយាយថាពេលដែលស្គាល់ចិត្តព្រះឈប់ខ្លាចព្រះមិនមែនទេឬក៏រៀនកាន់តែច្រើនទៅឈប់ធ្វើអាម៉ាត់អីបារ៉ាប់ទាំងអស់នោះមិនត្រឹមត្រូវទេក៏ប៉ុន្តែអ្នកដែលមានអ៊ីម៉ានពិតប្រកបអ្នកដែលស្គាល់អល់ឡោះពិតប្រកបគឺជាអ្នកដែលកាន់តែខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាកាន់តែខ្លាំងកាន់តែខ្លាំងហើយការស្គាល់ទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡានេះគឺស្គាល់តាមរយៈឈ្មោះរបស់អល់ឡោះស៊ុបហានាតាឡាស្គាល់តាមរយៈស៊ីហ្វាតឬក៏លក្ខណៈរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាដែលមានបញ្ជាក់ច្បាស់លាស់នៅក្នុងគម្ពីរអាកូរអានមានបញ្ជាក់ច្បាស់លាស់នៅក្នុងសុណាហ៍របស់ណាប៊ីយើងសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំដែលត្រឹមត្រូវដែលទទួលស្គាល់ដោយអ៊ូឡាម៉ារ៉ហ៊ីម៉ាហ៊ុមុលឡោះហើយចំណុចទី2ឬក៏ប្រការទី2ដែលនាំឲ្យអ៊ីម៉ានរបស់យើងកើនឡើងគឺការគិតពិចារណាទៅលើអាយ៉ាត់របស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាទាំងអាយ៉ាត់កូរអានហើយនិងអាយ៉ាត់ផ្សេងទៀតដែលជាសញ្ញានៅក្នុងចក្រវាឡយើងទាំងមូលនៅក្នុងចក្រវាឡយើងទាំងមូលយើងមើលទៅលើការបង្កើតរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាចំពោះមេឃការបង្កើតដីការបង្កើតឲ្យមានព្រះអាទិត្យព្រះច័ន្ទនិងការបង្កើតអ្វីសពគ្រប់បែបយ៉ាងសំបីតែអ្វីការបង្កើតអ្វីដែលមាននៅក្នុងខ្លួនរបស់យើងគឺសត្វតែជាសញ្ញាបញ្ជាក់ថាអល់ឡោះគឺជាម្ចាស់របស់យើងដែលនាំឲ្យអ៊ីម៉ានរបស់យើងកាន់តែកើនឡើងនាំឲ្យការខ្លាចរបស់យើងទៅចំពោះអល់ឡោះស៊ុបហានាតាឡាកាន់តែកើនឡើងដូចគ្នាអញ្ចឹងការពិចារណាទៅលើអ្វីដែលអល់ឡោះស៊ុបហានាតាឡាបង្កើតនាំឲ្យយើងស្គាល់អល់ឡោះកាន់តែច្បាស់នាំឲ្យយើងខ្លាចអល់ឡោះស៊ុបហានាតាឡាកាន់តែខ្លាំងហើយចំណុចទី3ដែលនាំឲ្យយើងកើនឡើងនៅអ៊ីម៉ានដែរនោះគឺការបង្កើតនៅការធ្វើអំពើកុសលការបង្កើតនៅការធ្វើអំពើល្អការបង្កើតនៅការធ្វើប៉ះឡាការបង្កើតនៅការធ្វើប៉ះឡាស្របទៅនឹងច្បាប់នៃសាសនាអ៊ីស្លាមស្របទៅនឹងច្បាប់នៃសាសនាអ៊ីស្លាមពីព្រោះអំពើល្អនៅក្នុងសាសនាអ៊ីស្លាមគឺជាអ៊ីបាដាតចឹងគឺជាអ៊ីបាដាតហើយអ៊ីបាដាតត្រូវបានអល់ឡោះស៊ុបហានាហូវ៉ាតាឡាកំណត់ហើយជាស្រេចនៅក្នុងសាសនាអ៊ីស្លាមទាំងកំណត់តាមរយៈគម្ពីរអាកូរ៉ានហើយនិងសុណាហ៍របស់ណាប៊ីយើងសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំដោយដែលណាប៊ីយើងសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាអលហាឡាអិនលហាឡាលបៃនុនវលហារ៉ាមបៃនគឺប្រការល្អប្រការដែលគេអនុញ្ញាតត្រូវបានប្រាប់ច្បាស់លាស់ប្រការដែលគេហាមឃាត់ក៏គឺត្រូវបានគេប្រាប់ច្បាស់លាស់បានតែច្បាស់លាស់អស់ហើយនៅក្នុងសាសនានៅក្នុងសាសនាអ៊ីស្លាមហើយចំណុចទី4ឬក៏ប្រការទី4ដែលនាំឲ្យអ៊ីម៉ានរបស់យើងកើនឡើងគឺការបោះបង់ចោលនៅប្រការបាបកម្មទាំងឡាយ
ការបោះបង់ចោលនៅអំពើអាក្រក់ទាំងឡាយព្រមស្វែងយល់មិនព្រមសិក្សាពីការស្គាល់របស់អល់ឡោះតាមរយៈគម្ពីរអាលកុរអានតាមរយៈសុណាស់របស់នប៊ីយើងសុលឡោះអាឡៃហ៊ីវ៉ាសាឡាំនោះទេអញ្ចឹងនៅពេលដែលការសិក្សាស្វែងយល់ការរៀនអំពីឈ្មោះរបស់អល់ឡោះអំពីសិហ្វាត់របស់អល់ឡោះដែលមានបញ្ជាក់នៅក្នុងកូរ៉ានដែលមានបញ្ជាក់នៅក្នុងសុណាស់ការស្គាល់អល់ឡោះតាមរយៈនេះគឺជាមូលហេតុដែលនាំឲ្យកើតឡើងនៅអ៊ីម៉ានអញ្ចឹងប្រសិនបើយើងចង់ស្គាល់អល់ឡោះប៉ុន្តែយើងមិនស្គាល់តាមរយៈឈ្មោះនិងសិហ្វាត់ដែលអល់ឡោះប្រាប់នៅក្នុងគម្ពីរអល់កូរ៉ានដែលនប៊ីយើងសុលឡោះអាឡៃហ៊ីវ៉ាសាឡាមប្រាប់នៅក្នុងសុណាស់ទេនោះហើយជាមូលហេតុនាំឲ្យអ៊ីម៉ានរបស់យើងចាប់ខ្សោយជាមូលហេតុនាំឲ្យអ៊ីម៉ានរបស់យើងចាប់ខ្សោយហើយចំណុចទី2អលអ៊ីរ៉ាដុអានិននាហ្គរក្នុងអាយាតអលកោនីយ៉ាវ៉ាឈរអ៊ីយ៉ាបានន័យថាយើងមិនព្រមប្រើការពិចារណារបស់យើងប្រើបញ្ញារបស់យើងទៅពិចារណាទៅលើអ្វីដែលភិវៈដែលអល់ឡោះបង្កើតនៅជុំវិញចក្រវាលនេះយើងអត់បានយកបញ្ញារបស់យើងទៅពិភាក្សាទៅពិចារណាលើប្រការទាំងនោះទេដើម្បីឲ្យអ៊ីម៉ានរបស់យើងកើនទេអញ្ចឹងយើងមិនប្រលធ្វើបែបនេះបានន័យថាអ៊ីម៉ានរបស់យើងកាន់តែថយចុះហើយអ៊ីម៉ានរបស់យើងកាន់តែថយចុះហើយពីព្រោះអល់ឡោះស្មានដល់ហើយបានប្រាប់យើងធ្វើយកបញ្ញារបស់យើងទៅពិចារណាបញ្ជាក់ថាទឹកប្រកបណាស់មានម្ចាស់មួយដែលនៅគ្រប់គ្រងដែលបានបង្កើតរបស់តែនេះអញ្ចឹងនៅពេលដែលយើងដឹងថាមានម្ចាស់គ្រប់គ្រងគឺយើងបង្កើតនៅការគោរពសក្ការៈទៅចំពោះម្ចាស់របស់យើងនេះហើយគឺជាការកើនឡើងនៃអ៊ីម៉ានរបស់យើងអញ្ចឹងនៅពេលដែលយើងមិនប្រលធ្វើបានន័យថាអ៊ីម៉ានរបស់យើងកាន់តែថយចុះហើយអ៊ីម៉ានរបស់យើងកាន់តែថយចុះហើយហើយចំណុចទី3គឺការកាត់បន្ថយនឹងការធ្វើអាម៉ាល់ល្អបានន័យថាយើងមិនបានធ្វើអាម៉ាល់ល្អឲ្យបានច្រើនទេយើងកាន់ធ្វើចេះតែតិចទៅតិចទៅអញ្ចឹងយើងកាន់យើងបានន័យថានៅពេលដែលយើងមិនធ្វើអាម៉ាល់ល្អអ៊ីម៉ានរបស់យើងថយចុះនៅពេលដែលយើងធ្វើអ៊ីម៉ានរបស់យើងកើនឡើងអ៊ីម៉ានរបស់យើងកើនឡើងហើយទី4គឺការធ្វើបាបប្រកាំងការធ្វើអំពើអាក្រក់អញ្ចឹងរាល់ប្រការអាក្រក់ដែលអ៊ីស្លាមចាត់ទុកថាជាអំពើអាក្រក់គឺជាប្រការដែលនាំឲ្យថយនៅអ៊ីម៉ានបានទេអ៊ីម៉ានរបស់យើងទន់ខ្សោយហើយនៅពេលដែលយើងប្រព្រឹត្តនៅអំពើបាបប្រកាំងដែលច្បាប់នៃសាសនាអ៊ីស្លាមបានហាមឃាត់អញ្ចឹងនេះគឺជាមូលហេតុដែលនាំឲ្យកើនឡើងនៃអ៊ីម៉ាននិងថយចុះនៃអ៊ីម៉ានដែលអូឡាម៉ាបានពិរោះដែលអូឡាម៉ាបានពិរោះអញ្ចឹងនេះគឺជាទស្សនៈនៃការយល់ឃើញរបស់អាលីសុណាវ៉ាយាម៉ាអាចំពោះអ៊ីម៉ានចំពោះអ៊ីម៉ានតើតោងនឹងរឿងនេះតើតោងនឹងរឿងនេះតើតោងនឹងរឿងអ៊ីម៉ាននេះមានពីរក្រុមប្រឆាំងជាមួយនឹងអាហ្លីសុណាហ៍វ៉ាល់ជម៉ាហើយពីរក្រុមនេះផ្ទុយគ្នាពីរក្រុមនេះផ្ទុយគ្នាបានន័យថាអាហ្លីសុណាហ៍វ៉ាល់ជម៉ាមានជំនឿថាអ៊ីម៉ានគឺជាគោលជំនឿដែលមាននៅក្នុងចិត្តការពោលពាក្យនៅលើអំដាតហើយនឹងកាយវិការនិងក្បួនខ្នាតដែលយើងអនុវត្តនៅសកម្មភាពរបស់យើងបានន័យ3យើងត្រូវដើរទន្ទឹមគ្នាអញ្ចឹងអាម៉ាល់ក៏ស្ថិតនៅក្នុងអ៊ីម៉ានដែរប៉ុន្តែមានក្រុមបិទអាពីរក្រុមតកតងនឹងអ៊ីម៉ាននេះមានការយល់ឃើញផ្ទុយពីអាហ្លីសុណាហ៍វ៉ាល់ជម៉ាអា
មានត្រង់មានការធ្វើយល់ឃើញផ្ទុយពីអាលិសនាវលជាម៉ាក្រុមទី1គឺក្រុមមូរជីអាក្រុមទី1គឺក្រុមមូរជីអាក្រុមមូរជីអានេះវាមានជំនឿថាអ៊ីម៉ានគឺមានតែនៅក្នុងចិត្តប៉ុណ្ណោះអ៊ីម៉ានមានតែនៅក្នុងចិត្តប៉ុណ្ណោះអាម៉ាល់មិនស្ថិតក្នុងអ៊ីម៉ានទេបានន័យថាអំពើផ្សេងផ្សេងទាំងអំពើល្អនិងអំពើអាក្រក់មិនស្ថិតក្នុងអ៊ីម៉ានទេហើយអ៊ីម៉ាននេះមិនកើនឡើងហើយក៏មិនថយចុះដែរមិនកើនឡើងហើយក៏មិនថយចុះដែរអញ្ចឹងបើយោងតាមទស្សនៈរបស់ពួកមូរជីអានៅក្រុមមូរជីអានេះបានន័យថាទោះបីយើងធ្វើប៉ះឡាទោះបីយើងធ្វើអំពើល្អច្រើនមកប៉ុណ្ណាក៏ដោយគឺយើងនៅតែប៉ុណ្ណឹងគឺមិនធ្វើឲ្យជីវិតរបស់យើងប្រសើរឡើងមិនធ្វើឲ្យកម្រិតរបស់យើងកើនឡើងនៅក្នុងថ្ងៃកិយាមាតឬក៏ចំពោះអល់ឡោះស្បានុតាឡានោះទេហើយទោះបីយើងធ្វើទុសាមកប៉ុណ្ណាយើងធ្វើអាក្រក់មកប៉ុណ្ណាក៏នៅតែប៉ុណ្ណឹងដូចគ្នាអញ្ចឹងបើយោងតាមទស្សនៈនេះបានន័យថាអ៊ីម៉ានរបស់អ៊ីប្លីសហើយនឹងអ៊ីម៉ានរបស់បណ្ដារ៉សូលគឺដូចគ្នាដោយសារអីអ៊ីប្លីសក៏វាជឿថាមានអល់ឡោះប៉ុន្តែវាប្រឆាំងនឹងបទបញ្ជារបស់អល់ឡោះហើយបណ្ដារ៉សូលក៏ជឿថាមានអល់ឡោះប៉ុន្តែបណ្ដារ៉សូលក៏ជឿឬក៏អនុវត្តតាមបទបញ្ជារបស់អល់ឡោះអញ្ចឹងប្រសិនបើយើងមានជំនឿថាអ៊ីម៉ានមានតែនៅក្នុងចិត្តអញ្ចឹងអាម៉ាល់មិនពាក់ព័ន្ធនឹងអ៊ីម៉ានហើយអ៊ីម៉ានមិនកើតមិនក៏មិនចប់មិនថយចុះបានន័យថាអ៊ីម៉ានរបស់អ៊ីប្លីសនិងអ៊ីម៉ានរបស់បណ្ដារ៉សូលគឺដូចគ្នាអ៊ីម៉ានរបស់អ្នកដែលធ្វើអាក្រក់បំផុតហើយនឹងអ៊ីម៉ានរបស់អ្នកដែលធ្វើល្អបំផុតគឺដូចគ្នាគ្មានអ្វីដែលខុសគ្នានោះទេអញ្ចឹងនេះគឺជាទស្សនៈមួយដែលមិនត្រឹមត្រូវទេគឺទស្សនៈនៃក្រុមមូរជីអាទស្សនៈនៃក្រុមមូរជីអាផ្ទុយនឹងក្រុមមូរជីអាមានក្រុមផ្សេងទៀតដែលយល់ផ្ទុយនឹងក្រុមមូរពួកមូរជីអាគឺមានក្រុមខវ៉ារិចហើយនឹងក្រុមមូតាហ្សីឡាក្រុមខវ៉ារិចនិងក្រុមមូតាហ្សីឡាក្រុមខវ៉ារិចនិងក្រុមមូតាហ្សីឡាពួកគេយល់ថាអ៊ីម៉ានពួកគេយល់ថាអ៊ីម៉ានគឺមានទាំងអ្វីដែលមាននៅក្នុងចិត្តមានទង្វើនៅក្នុងដាក់ហើយនឹងក្បួនខ្នាតដូចគ្នាដូចនឹងអាលីសុណាវលជាម៉ាដែរក៏ប៉ុន្តែគេចាត់ទុកថាអាម៉ាល់គឺជាលក្ខខណ្ឌដើម្បីឲ្យអ៊ីម៉ានយើងគង់វង្សលក្ខខណ្ឌដើម្បីឲ្យអ៊ីម៉ានគង់វង្សបានន័យថាប្រសិនបើយើងមិនធ្វើអំពើល្អយើងឬក៏យើងលះបង់អំពើល្អជាកតបកិច្ចណាមួយនាំឲ្យបាត់អ៊ីម៉ានរបស់យើងទាំងមូលឬក៏ប្រសិនបើយើងធ្វើប្រការយូសឺណាមួយនាំឲ្យអ៊ីម៉ានរបស់យើងបាត់បង់ទាំងមូលបានន័យថាខ្លាចទៅជាអ្នកគ្មានអ៊ីម៉ានខ្លាចទៅជាកាហ្វេខ្លាចទៅជាកាហ្វេអញ្ចឹងទស្សនៈរបស់ក្រុមខ្វារិចនិងពួកមូតាហ្សីឡាអ្នកដែលធ្វើអំពើអាក្រក់អ្នកដែលធ្វើបាបកម្មត្រូវបានចាត់ដោយមិនរើសថាបាបកម្មនោះជាបាបកម្មអីទេជារិចក៏ដោយគ្រាន់តែជាប្រកាសយូសាធំក៏ដោយត្រូវបានចាត់ទុកថាជាកាហ្វេត្រូវបានចាត់ទុកថាជាកាហ្វេអញ្ចឹងអ្នកដែលផឹកស្រាអ្នកដែលស៊ីណាអ្នកដែលធ្វើប្រកាសយូសាធំធំផ្សេងផ្សេងត្រូវបានចាត់ទុកថាជាកាហ្វេត្រូវបានចាត់ទុកថាជាកាហ្វេនេះចំពោះទស្សនៈខ្វារិចនិងមូតាហ្សីឡាប៉ុន្តែខ្វារិចនិងមូតាហ្សីឡាមានការខ្វែងយោបល់គ្នាក្នុងការឲ្យឈ្មោះអ្នកដែលធ្វើទុសាធំនឹងអ្នកដែលធ្វើទុសាធំនឹងពួកខ្វារិចអ្នកដែលធ្វើទុសាធំគេឲ្យឈ្មោះថាកាហ្វេតាមម្ដងនៅក្នុងទុនយ៉ានេះឲ្យឈ្មោះថាកាហ្វេហើយនៅថ្ងៃអាខិរ៉ាត់នឹងជាខ្លាចជាអ្នកដែល
ចូលនរកាជាអមតៈខ្លាចជាអ្នកដែលចូលនរកាជាអមតៈនេះសម្រាប់អ្នកដែលធ្វើយុសាធម៌ដោយឡែកពួកមោតាស៊ីឡាដោយឡែកពួកមោតាស៊ីឡាគេបានចាត់ទុកថាអ្នកដែលធ្វើយុសាធម៌មិនមែនជាកាហ្វៀតហើយក៏មិនមែនជាអ្នកដែលមានអ៊ីម៉ានដែរមិនមែនជាកាហ្វៀតក៏មិនមែនជាអ្នកដែលមានអ៊ីម៉ានដែរគឺនៅចន្លោះរវាងអ្នកអ៊ីម៉ាននិងអ្នកកាហ្វៀតដោយឡែកនៅថ្ងៃគីយ៉ាម៉ាត់គឺស្ថិតនៅក្នុងចំណោមអ្នកដែលចូលនរកាជាអមតៈដូចគ្នាស្ថិតនៅក្នុងចំណោមអ្នកចូលនរកាជាអមតៈដូចគ្នាអញ្ចឹងទស្សនៈរបស់ក្រុមទាំងពីរនេះគឺជាទស្សនៈដែលមិនត្រឹមត្រូវដែលមិនស្របនឹងគម្ពីរអាល់កុរអានដែលមិនស្របនឹងសុណ្ណះរបស់ណាប៊ីយើងសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំនោះទេពីព្រោះណាប៊ីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានចាត់ទុកថាអ្នកដែលធ្វើឌូសាធំគឺជាអ្នកដែលមានអ៊ីម៉ានដូចគ្នាអល់ឡោះបានចាត់ទុកថាអ្នកដែលធ្វើឌូសាធំគឺជាអ្នកដែលមានអ៊ីម៉ានអញ្ចឹងមិនបានចាត់ទុកថាជាអ្នកដែលកាហ្វៀតនោះទេលើកលែងតែប្រការជិរិកប្រការដែលនាំឲ្យចេញពីអ៊ីស្លាមប៉ុណ្ណោះប្រការដែលនាំឲ្យចេញពីអ៊ីស្លាមប៉ុណ្ណោះប៉ុន្តែត្រឹមតែជាប្រការទូសាធំត្រឹមតែជាប្រការទូសាធំមិនត្រូវបានចាត់ទុកថានាំឲ្យខ្លាចទៅជាកាហ្វៀតឬក៏នាំឲ្យចូលនរកាជាអមតៈនោះទេនេះគឺជាក្រុមខវ៉ារីជនិងក្រុមមូតាស៊ីឡាគឺយើងសរុបសេចក្តីមកថាអ៊ីម៉ានចំពោះអាលីសុណវ៉ាជាម៉ាក៏មានជំនឿថាគឺជាការមានជំនឿការទទួលស្គាល់ការយល់ព្រមនៅក្នុងចិត្តការពោពាក្យនៅលើអណ្ដាតហើយនឹងទង្វើនិងសកម្មភាពនៅលើកាយវិការនឹងក្បួនខ្នាតចឹង3នឹងត្រូវទៅទន្ទឹមគ្នាហើយអ៊ីម៉ានមានការកើនឡើងនឹងថយចុះនេះគឺជាអ៊ីម៉ានចំពោះអាលីសុណវ៉ាជាម៉ាហើយនៅផ្ទុយនឹងក្រុមអាលីសុណវ៉ាជាម៉ាគឺមានក្រុមបិទអាស2ក្រុមដែលធ្វើផ្ទុយនឹងអាលីសុណវ៉ាជាម៉ាហើយអាលីសុណវ៉ាជាម៉ាគឺជាក្រុមមួយដែលនៅកណ្ដាលក្រុមមួយមិនបានចាត់ទុកថាអ្នកដែលធ្វើឌូសានោះខុសទេគឺខ្លាចតែចាត់ទុកថាជាអ្នកដែលមានអ៊ីម៉ានពេញលេញដូចដែលអ្នកធ្វើអំពើល្អដូចគ្នាដែរហើយក្រុមមួយទៀតគឺក្រុមខ្វារិចនិងក្រុមមូតាស៊ីឡាបានចាត់ទុកថាអ្នកដែលធ្វើឌូសាធំគឺជាកាហ្វៀតគឺជាអ្នកដែលមិនមែនជាអ្នកមានអ៊ីម៉ានហើយនៅថ្ងៃគីយ៉ាម៉ាត់គឺជាអ្នកដែលចូលនរកជាអមតៈនេះគឺជាអ្វីដែលខ្ញុំចង់បកស្រាយប្រាប់បងប្អូនទាំងគ្នាតទៅនឹងអ៊ីម៉ានមុសលឡាហ៊ូអាឡានាប៊ីជីណាមូហាម៉ាត់វ៉ាអាឡាអាលីវ៉ាសហ្បីអជម៉ៃ